សួស្តីបងប្អូនសុខសប្បាយទេបាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរបាទយើងសិក្សាពាក្យសូដូចគ្នាតែនៃផ្សេងគ្នាបាទអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីពាក្យក្រាកបាទដែលយើងសរសេរកជឹងរក្រក្រដាក់ស្រានឹងកយើងអានថាក្រាកណាបាទ ស្រៈអានេះនៅពេលផ្សំជាមួយនឹងព្យញ្ជនៈពួកអ៊ូបដូរសូរសំឡេងទៅជាស្រៈអ៊ីសូរសំឡេងរបស់វាទៅជាស្រៈអ៊ីវិញណាបាទយើងអានថាក្រៀកនិងពាកក្រៀកយើងសរសេរកជើងរដាក់ស្រៈអ៊ីនឹងកយើងអានថាក្រៀកបាទអញ្ចឹងយើងឃើញថាពាកទាំងពីរនេះបាទនៅពេលដែលយើងអានបញ្ចេញសូរសំឡេងទៅគឺមានសូរសំឡេងដូចគ្នា បាទក៏ប៉ុន្តែយើងសរសេរអត់ដូចគ្នាទេបាទហើយអត្ថន័យរបស់វាក៏មិនដូចគ្នាដែរបាទអញ្ចឹងថាតើខុសគ្នាដូចម្លេចអត្ថន័យរបស់វាតើឥឡូវយើងមកមើលពាក្យក្រាកបាទបាទអញ្ចឹងអត្ថន័យរបស់ពាក្យក្រាកដែលយើងសរសេរកជាងរដាក់ស្រាអាននឹងកយើងអានថាក្រាកនេះបាទ មានធ្នាក់ពាក្យជាកិរិយាស័ព្ទបាទលាកលាកចេញពីគ្នារោសាយបាទចៅកំពុងប្រជុំគ្នាលុះឃើញពួកទាហ៊ានទៅដល់លោតែក្រាកចេញអស់ខ្ញុំក្រាកចិត្តពីវាហើយបាទអញ្ចឹងមានន័យថាចៅកំពុងប្រជុំគ្នាលុះឃើញពួក ទីហ៊ានទៅដល់លោតាមក្រាកចេញអោះបាទមានន័យថាពេលទៅហ៊ានទៅដល់វានាំលារសាយចេញអោះនាំលារត់ចេញអោះណាបាទខ្ញុំក្រាកចិត្តពីវាហើយបាទមានន័យថាខ្ញុំរសាយចិត្តពីវាហើយបាទលែងមានចិត្តនៅលើម្នាក់នឹងទៀតហើយណាបាទបាទ ឥឡូវយើងមកមើលពាក្យក្រាកដែលយើងសរសេរកជាងរក្រក្រដាក់ស្រៈអៀនិងកយើងអានថាក្រាកបាទមានធ្នាក់ពាក្យជាកិរិយាសព្ទចងប្របែងអ வை ភ្ជាប់និងបង្គូលឬសសដើមឈើបាទចងក្រាកគឺចងក្រាកឲ្យមួយមបាទអញ្ចឹងយើងចងក្រាកអ வை មួយភ្ជាប់នឹងដើមឈើនឹងសសផ្ទះបាទ ឲ្យវាม่មណាបងប្អូនបានអញ្ចឹងយើងសរសេរកជើងរក្រក្រអក្រៀក្រានឹងកណាយើងអានថាក្រាកបានអញ្ចឹងថ្ងៃនេះភាសាខ្មែរសិក្សាពាក្យសូដោយគ្នាតែនៃផ្សេងគ្នាពាក្យក្រាកបាទសូមបញ្ចប់ត្រឹមនេះណាបងប្អូនបាទសូមបងប្អូនសម្រាប់ចោះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តបន្តទៀតអរគុណសូមជម្រាបលា